ដោះទេយើងអត់យកកម្លាំងបាយទៅយើងបញ្ញារបស់យើងគឺយើងប្រើយុទ្ធសាស្ត្រយើងខ្លាចតែខ្លាចយើងរឹងមាំយើងអត់អាចទន់ជ្រាយទេបើយើងទៅព្យាយាមអត់បានទេយើងព្យាយាមកន្លែងផ្សេងទៀតនៅក្នុងភូមិហ្នឹងដល់ភូមិធ្វើហើយវារលត់វិញទៅរត់ដើមដើមរលត់រត់ចុងចុងរលត់យកដាអញ្ចឹងគឺយើងសកម្មភាពយើងធ្វើជាប់អាហ្នឹងបញ្ញាយើងជាអាវុធហើយយើងខ្លាចក្នុងនាមខ្លាចរឹងមាំអត់ខ្លាច ទុនជ្រេខ្លាចទុនជ្រេគេលុតតែម្ដងឡៃទៀតទៅអីហ្មងបាទអាហ្នឹងខ្លាចខ្លាចខ្លាចទុនជ្រេហ្មង ខ្ញុំខាងខ្ញុំមួយអាសាមកប្រជុំដែរ សាស្ត្រជាផ្លូវបញ្ញាជាអាវុធយុទ្ធសាស្ត្រជាផ្លូវយុទ្ធសាស្ត្រជាផ្លូវយើងធ្វើត្រូវធ្វើជាមានបញ្ញាដោះមិញហើយហើយយុទ្ធសាស្ត្រជាផ្លូវយើងឧទាហរណ៍ថាយើងឧទាហរណ៍មួយឈ្មោះកជាសកម្មជនយើងតែយើងចង់ដាក់ផ្លាកនៅហ្នឹងនៅផ្ទះគាត់ហ្នឹងតែបើដាក់ទៅគាត់វាមានបញ្ហាតែឆន្ទៈរបស់គាត់គឺគាត់ប្រឹងគាត់ជួយប៉ុន្តែដល់ដាក់ទៅវាជាប់អាបញ្ហាហ្នឹងអញ្ចឹងយុទ្ធសាស្ត្រមួយយើងមិនបាច់ចាំដាក់មុខផ្ទះគាត់ទេតាណាក៏ដាក់បានដែរយើងត្រូវស្វែងយល់អំពីហ្នឹងអញ្ចឹងយើងត្រូវយុទ្ធសាស្ត្ររបស់យើងត្រូវតែមានយើងអត់មានធ្វើមានយុទ្ធសាស្ត្រទៅបានទេបើគ្មានយុទ្ធសាស្ត្រយើងដាក់ទៅដាក់ដល់គាត់មានបញ្ហាដល់យើងដាក់ទៅគេធ្វើបាបគាត់អញ្ចឹងសកម្មជនផ្សេងបាក់បាក់គេពិបាកតាមវិធីហ្នឹងហើយបាទអានឹងយុទ្ធសាស្ត្ររបស់គេគេពិបាកតែមួយពីរទៅអញ្ចឹងហើយបានយើងកន្លែងហ្នឹងតាមបានយុទ្ធសាស្ត្រយើងដាក់ណាក៏បានដែរឲ្យនៅក្នុងភូមិនេះក្នុងឃុំនេះនេះជាយុទ្ធសាស្ត្ររបស់យើងហើយតែគេគេគៀបផ្ទះកហ្នឹងគេឲ្យដែរអញ្ចឹងមិនដែរគេដាក់កន្លែងផ្សេងបានដែរឲ្យថ្មីទៅបានគេដឹងដល់ឡាណាបកបានជាតិមានអញ្ចឹងបានតើខ្ញុំមានបទពិសោធន៍មួយកាលពីសម័យที่ខ្ញុំនៅសង្គ្រោះជាតិបាទសកម្មជនគេទៅជំនុំគេថាបើខំទៅដាក់ខ្លាដល់គេអាកនឹងយុគបាទអញ្ចឹងនេះរឿងបញ្ហាវាវាជួបបញ្ហាអញ្ចឹងតើមកដោះខ្លាគេឡើងអាកទៅអញ្ចឹងគាត់ខ្លាច ធ្វើទៅដល់ បាទដល់គាត់ខ្លាចគាត់មកគេតាមខ្ញុំក៏ខ្ញុំខ្ញុំដាក់ដល់ថាបើយើងមិនជួយគាត់ទេនោះគេពិបាកទៅមកខែ ធ្វើខ្ញុំឲ្យដល់មួយ បាទគេពិបាកទៅ បាទអានេះភូមិនេះភូមិ អញ្ចឹងយុទ្ធសាស្ត្រថ្មីយើងឈ្នះក៏យើងប្តឹងចាញ់ក៏